រៀនអាន ស្រៈនិស្ស័យ ស្រៈអា ការស្គាល់សូរអក្សរ កា កា ឆា ឆា ឆ្មា ឆ្មា ការស្គាល់តួអក្សរ ស្រៈអា ដូចជាពាក្យតា ស្រៈអា ដូចជាពាក្យតា ស្រៈអា ស្រៈអា ការអានព្យាង្គ ក អា កា ក អា កា ខ អា ខា ខ អា ខា ច អា ចា ច អា ចា ឆ អា ឆា ឆ អា ឆា ក អា កា ក អា កា ការភ្ជាប់ពាក្យនិងរូបភាព ខា ខា ឆា ឆា កា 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 ខា ខា ឆា កាភ្ជាប់ទៅរូបភាពកា កាភ្ជាប់ទៅរូបភាពកា ខា ខា ភ្ជាប់មករូបពស់ឈ្មោះខា ខា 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 ភ្ជាប់មករូបពស់ឈ្មោះខា ខា ឆាភ្ជាប់មករូបភាពឆា ឆាភ្ជាប់មករូបភាពឆា ការអានអត្ថបទខ្លី យើងមានរូបភាពពស់ឈ្មោះខា ខាកំពុងតែឆា ចា ខា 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 ឆាស្ពៃ ខា ខា ឆាស្ពៃ ខា ខា ឆាបង្គា ខា ខា ឆាបង្គា យកកូន ខា ខា ឆាមី ខា ខា ឆាមី ចា ខា ខា ឆាបាយ ខា ខា ឆាបាយ ការសរសេរ ក ស្រៈអា សរសេរនៅក្នុងប្រអប់ ខ ស្រៈអា សរសេរនៅក្នុងប្រអប់បន្ទាប់ ច ស្រៈអា សរសេរនៅក្នុងប្រអប់បន្ទាប់ ឆ ស្រៈអា សរសេរនៅក្នុងប្រអប់បន្ទាប់ តែសរសេរនៅក្នុងសៀវភៅសរសេររបស់ខ្លួនឯងរៀងខ្លួន។